កម្មវិធីប្រគេននឹងជួនបានសរសើរមេត្រីភាពបរិស្ថានដល់វត្តប្រាសាទស្រះកណ្ដាខ្ចាស់លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ3រោចខែកដឹកឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រង់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ព្រះមហាធម្មលង្ការោចន្ទសុជនព្រះគ្រូចាធិការនៃវត្តប្រាសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យព្រមទាំងលោកគ្រូសោតស្ដាំឆ្វេងបានរៀបចំកម្មវិធីទទួលបានសរសើរមេត្រីភាពបរិស្ថាន អំពីមន្ត្រីបរិស្ថានខេត្តបន្ទាយមានជ័យតំណាងក្រសួងបរិស្ថានដែលមានការនិមន្តចូលរួមអំពីព្រះសុត្តតមុនីឧស្សរិតព្រះអនុគុណស្រុកពនេព្រះខេត្តបន្ទាយមានជ័យនិងលោកជំទាវអុកញ៉ាហេមជិតតាមហាបាសិកាពុទ្ធសាសនុបឋមមើលម្លាយកាយកម្យ៉ាននិងលោកជំទាវសុងផលិនសួនបវរមន្ត្រីធម្មការនិងសាសនាខេត្តបន្ទាយមានជ័យតំណាងដោយលោកប្រាក់សុផតរដ្ឋបាលស្រុកលោកហែមសេរិន អភិបាលរងនៃគណៈអភិបាលស្រុកពនេព្រះខេត្តបន្ទាយមានជ័យសមាជិកក្រុមប្រឹក្សាឃុំនិងយុវជនសសយកោប្រងគ្រូក៏បានធ្វើបទបង្ហាញនៅទេសនដ្ឋានមានកុដប្រសង់ស្ថានីយវត្ថុសួនប្របាទជ័យវរ្ម័នទី7សាលាឆាន់សួនសមាធិចំណតរថយន្តសួនពុទ្ធស្ថានស្រះមូចលិនសាលាបាលីបន្ទប់ទឹកសួនអភយទានចាត់ដីពុទ្ធគយាស្ទឹងនេរញ្ជរាចំឡង កញ្ចុះវិសាខាកញ្ចុះធម្មតនីសួនដំរីមង្គលនិងអគារសអលដើម្បីជួនដល់អង្គពិធីបានជ្រាបលើពេលនេះព្រះអង្គក៏បានប្រគេននិងជួនដល់អង្គពិធីទាំងមូលឲ្យបានដឹងនិងជ្រាបតកតងអំពីការអភិវឌ្ឍរបស់វត្តប្រាសាទស្រះកណ្ដាខ្ចាស់តាមបែបបរិស្ថាននិងជីវិតក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាមិនត្រឹមតែបង្ហាញនូវធម្មមានគោលប៉ុណ្ណោះទេព្រះពុទ្ធសាសនាបានបង្ហាញនូវសារផលនភាព ដ៏ស្អិតរមួតជាមួយនឹងធម្មជាតិដែលហៅថាជីវសាស្ត្រលក្ខណៈមានជាអាចកាលដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងទ្រង់ប្រសូតក្តីទ្រង់ត្រាស់ដឹងក្តីទ្រង់បរិនិព្វានក្តីសត្វតែនៅក្រោមដើមឈើនេះគឺជាពុទ្ធនិយមក៏ដូចជាអនុសាសនៈទាំង8របស់ភិក្ខុសាមណេរនិងការបញ្ញត្តិសិក្ខាបទជាដើមក្នុងនោះព្រះអង្គគ្រូសត្តន្តមុនីឧច្សរិតព្រះគ្រូអនុគុណស្រុកប្រណេព្រះ បានមានថេរដីកាសូមឲ្យគ្រប់វត្តដែលនៅក្នុងខេត្តបន្តខំប្រឹងប្រែងអភិវឌ្ឍក៏ដូចជារក្សាបរិស្ថានឲ្យបានស្អាតល្អដើម្បីជាទីរីករាយដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានផងដែរសូមអរព្រគុណនិងសូមអរគុណ